ខ្ញុំចង់សួរបងថាតើលុយ 10,000 នេះដែលបងប្រុសឲ្យមកនេះក្នុងនាមឲ្យតែក្មួយស្រីឬក៏ឲ្យទៅស្រីកាន់ channel របស់ខ្ញុំដំបូងខ្ញុំសូមជម្រាបសួរដល់លោកពូអៃដាមមកកុំជម្រាបសួរច្រើនពេកម៉ោងខាងនេះហើយនិយាយត្រង់ទៅបាទរឿងហ្នឹងចាស់ដួលអស់ឡោហើយមកនិយាយមកបងស្ដាប់បាទរឿងហ្នឹងដើមហើតអញ្ចឹងទេរឿងគាត់បងប្រុសមួយទៀតហ្នឹងគាត់លក់ដីខាងឯណានៅឯណាមកឡើងមកបងឡើងមកមុខមកជិតចប់ហើយបាទលក់ដីហ្នឹងខ្ញុំអត់ដឹងចំនួនច្បាស់ទេតែលើថាបាន 100,000 ជាងដល់ពេលនេះថាកាត់ 10,000 ហ្នឹងសម្រាប់ទេកូនខ្ញុំដែលជានៅក្នុងបន្ទុកជីវជាតិរបស់ក្រុមគ្រួសារហ្នឹងដែរហ្នឹងថា 10,000 ដុល្លារហើយខាងបងប្រុសគាត់នេះដោះស្រាយជំនួសខ្ញុំបងប្រុសនេះអ៊ំទី2គាត់ថានោះអ៊ំទី1ដល់ពេល 10,000 ហ្នឹងគាត់ថាត្រូវដាក់ឈ្មោះដាក់លុយហ្នឹងទិញដីឬក៏ដាក់ធនាគារគេដាក់ឈ្មោះកូនហ្នឹងកាន់កាប់លុយហ្នឹងអត់មានពេលណាអាចកាន់កាប់បានទេរួមទាំងខ្ញុំឬទាំងខាងគាត់រហូតដល់វាគ្រប់អាយុប្រើប្រាស់បានបាទបាទបាទដល់ពេលអឺ2 3ខែក្រោយមកខ្ញុំសួរគាត់ទៀតថាលុយហ្នឹងមកចេះបងដោះស្រាយគាត់ថាដក 2,000 ហ្នឹងឲ្យគេទាំងនោះបាត់ហើយសល់ 8,000 4 5ខែក្រោយមកទៀតខ្ញុំសួរទៀតថាបងលុយមកចេះថាសល់តែ 4,500 ទេលុយហ្នឹងដល់ពេលចឹងថាបងចង់សួរចេះបាទលុយដែលឪពុកធំបានលក់ដីនេះដីនេះពីមុនប្រវត្តិយ៉ាងម៉េចបងដីខ្ញុំទិញបងដីហ្នឹងដីបងទិញបាទទិញតើដីបងទិញប៉ុន្តែបងទិញកាលនឹងបងមានប្រពន្ធហើយបងស្រីក៏អនិច្ចធម្មអត់ទេបងអនិច្ចធម្មខ្ញុំនៅតែនេះអនិច្ចធម្មប្អូនថ្លៃប្រពន្ធថ្លៃខាងនេះអញ្ចឹងឥឡូវដីនឹងវាមិនមើលឥឡូវមិនបានតាក់តងដល់រឿងហ្នឹងដីខ្ញុំអត់មានបញ្ហាអីផងបងធ្វើប្លង់ធ្វើអីឲ្យលក់ដូរឲ្យអស់ហ្នឹងបាទពាក់ព័ន្ធរឿងលុយកាក់គេដែលខ្ញុំប្រគល់ឲ្យគេ 10,000 ហ្នឹងបងប្រគល់មកឲ្យបងប្រុស 10,000 ទៅសាររឿងអីបាទចេះបីនោះក្មួយនោះអាយដាំតែខ្ញុំសុំជម្រាបត្រួសត្រាសតិចថាកាលដែលគាត់ពីដីពន្ធហ្នឹងប្អូនថ្លៃខ្ញុំឈ្មោះត្រីរលីនហើយគាត់នេះសួរសរាប់ហ្នឹងប្តីពន្ធពេលប្អូនថ្លៃស្រីចាប់ដើមឈើមហារីកទៅវះរួចប្រពន្ធណេះហ៎បាទប្រពន្ធប្អូនហ្នឹងឯងបាទដល់ពេលកើតឯណាបាន6ខែចាប់ដើមឈើបាទវះទៅគ្នាកើតជំងឺមហារីកពេលកើតជំងឺមហារីកស្រាប់តែពីរនាក់លែងលះគ្នាហើយខ្ញុំអត់ដឹងទេដូចខ្ញុំនៅវត្តជ្រះក៏នៅបឹងខ្នាពេលដែលលែងលះគ្នាម៉ែក្មេកខ្ញុំបានយកក្មួយទៅផ្ញើខ្ញុំថាជួយមើលផងដោយសារម៉ែវាឈឺខ្ញុំក៏ទទួលបាទពេលចាប់ផ្ដើមយកទៅមើលមួយខែយកទៅពីរដងមួយខែយកទីបងហើយនេះលេខលេខគ្នាបាត់ហើយខ្ញុំក៏អត់បានជួបដែរព្រោះអត់ឃើញមនុស្សខ្ញុំចេះតែមើលទៅអាយដាំមើលរហូតគិតទៅពី2012ទៅមកឥឡូវវា8ឆ្នាំហើយបាទប្អូនថ្លៃដែលឈឺហ្នឹងក្រោយវាលេខលេខគ្នាមកឈឺ4ឆ្នាំហើយក្នុងកំឡុងឈឺហ្នឹងម៉ែក្មេកផ្ញើខ្ញុំផ្ញើទាំងកូនតូចផ្ញើទាំងម្ដាយដោយសារម៉ែក្មេកខ្ញុំគាត់មានដីរបត់មណ្ឌលគាត់នៅធ្វើជ្រៃក្រំគាត់ធ្វើចការនៅហ្នឹងអាយដាំនឹងហើយបាទអញ្ចឹងទៅខ្ញុំទទួលបន្ទុកមើលទាំងប្អូនថ្លៃស្រីនឹងឈឺផងមើលទាំងកូននេះប្របោដោះគោនឹងហើយដល់ពេលក្រោយមកពេលប្អូនស្រីស្លាប់ប្អូនស្រីនឹងស្លាប់ចំណែកដែលអីវ៉ាន់ចាប់ហួយហើយនឹងដែលអាវិងនឹងកាលដែលប្អូនឈឺអត់មានអាការកាត់ទេពោះប្តីចោះចោលអញ្ចឹងនៅប្អូនថ្លៃមួយទៀតប្រុសលីវដល់លីវឈ្មោះត្រីកន្ធានឹងម្ដាយឲ្យគាត់មើលដើម្បីយកលក់ដូរលុយនឹងអាលុយថៃដែលវេហ្នឹងយកមើលបងពេលយកមើលបងហ្នឹងគ្នាក៏អស់លុយអកាហើយចេះតែទឹកជ័យធនាគារផងទឹកជ័យឯកជនផងគេទៅមើលម៉ែដែលស៊ឺទេវីនេះឬម៉ែខ្ញុំថាអស់ជាង 20,000 ដុល្លារទៅរំនេះឆ្លាប់ឯដំបាទតែឥឡូវនេះខ្ញុំចង់សួរអញ្ចឹងបាទអ្វីដែលជាបញ្ហាប្រឈមដែលយើងត្រូវដោះថ្ងៃនេះតើវាជាចំណុចស្អីបញ្ហាប្រឈមចុងក្រោយគឺប៉ុណ្ណេះទេត្រង់ថាដីនេះប្រហែលជាប្អូនថ្លៃហ្នឹងក៏ច្រឡំថាដីហ្នឹងដីម៉ែចៅនេះម៉ែក្មួយនេះថាជាប្អូនថ្លៃហ៎អាចតែប្អូនច្រឡំចុះឯងប្អូនថ្លៃណាបាទប្អូនថ្លៃខ្ញុំឯងឮថាបងឪពុកធំឲ្យលុយរបស់ខ្ញុំថាបងប្រុសឲ្យមកលុយមកនេះនេះស្មានតែជាចំណែកដែលសម្រាប់ប្រពន្ធឯងមែនទេតែគាត់ច្រឡំអញ្ចឹងចំណែកបងនេះក៏ឲ្យមកនេះដើម្បីឲ្យចំក្មួយនេះចំណែកកូនប៉ុន្តែឥឡូវកូននឹងនៅជាមួយអ្នកណានៅមួយខ្ញុំអាយដាមកូននឹងនៅជាមួយបងបាទរៀនតែទី2ឯងបានចំទេខ្ញុំចំទៅដូចជាមួយគាត់ដល់ខ្ញុំផ្ដាល់ខ្ញុំរស់ស៊ីយាយខ្ញុំផ្ដាល់លុយឲ្យឥឡូវបងសួរតែគាត់មិនអត់ឲ្យទេអាយដាមក៏បានឲ្យខ្លះដែរបាទឥឡូវបងសួរសិនបាទឥឡូវនេះគឺបញ្ហានេះគឺប្អូនចង់ឆ្ងល់ពាក់ព័ន្ធនឹងលុយ 10,000 ដែលបងប្រុសឲ្យមកខាងនេះតើយកទៅធ្វើអីខ្ល
ាស់អញ្ចឹងហ៎បាទហើយហើយចំណែកឯងឯងចង់បានលុយនឹងដែរអត់ទេអត់ទេខ្ញុំអត់ចង់បានមករៀលមកកាក់មិនសិនខ្ញុំអត់ចង់បានហើយចូលបើអត់ចង់បានថ្ងៃនឹងឯងមកសនុំពោអីឥឡូវខ្ញុំនិយាយពីដើមហេតុរឿងដីនឹងគាត់និយាយគាត់ច្បាស់មែនឥឡូវចេះបងសួរចំបញ្ហាឯងបងមិនស្ដាប់ប្រវត្តិនឹងទេខ្ញុំទៅចង់និយាយថាក្នុងលក្ខខណ្ឌច្បាប់មួយឲ្យទទួលយកបានថាត្រូវចណៃដបងចាច់មកទាំងឃុំទាំងអីគាត់ទទួលស្គាល់ថាមានចណៃកូននឹងអត់បានទេអញ្ចឹងណាគាត់អ្នកដោះស្រាយហើយខ្ញុំក៏បកគលតំណែងទូរនធិដោះស្រាយឲ្យបងប្រុសបានបាទដល់ពេលបងប្រុសគាត់ថា10000នឹងដឹងថាបាន 100% ហើយដឹងថាបានអត់បានទេអត់បានលក់ដីនឹងអត់បានអញ្ចឹងណាឥឡូវបងបាន10000ហើយបាទ10000ឥឡូវស្ដាប់សិនឥឡូវបងបាន10000នឹងហើយពីបងប្រុសឲ្យហើយណាបាទបាទឥឡូវ10000នឹងនៅក្នុងបងតែ10000នឹងចេះទៀតឯងស្ដាប់សិនបាទឥឡូវ10000នឹងបងអ្នកទទួលមកហើយបានទទួលពីគាត់ទទួលបាទប៉ុន្តែបងអូនប្រុសចង់ដឹងថាលុយ10000នឹងតើអ្នកណាយកទៅប្រើប្រាស់ស្អីខ្លះបងនេះគាត់យកប្រើប្រាស់អីខ្លះហ៎បាទអញ្ចឹងខ្ញុំបញ្យល់អារឿងចឹងឥឡូវខ្ញុំចង់សួរបងថាតើលុយ10000នេះដែលបងប្រុសឲ្យមកនេះក្នុងនាមឲ្យទៅក្មួយស្រីឬក៏ឲ្យទៅគាត់ឲ្យមកខ្ញុំដើម្បីចិញ្ចឹមក្មួយបានឲ្យមកខ្ញុំដើម្បីចិញ្ចឹមក្មួយបាទឥឡូវ10000នេះគឺសម្រាប់ឲ្យបងចិញ្ចឹមក្មួយបាទបាទអីដល់តើបងត្រូវមានភាពទំនួលខុសត្រូវទៅលើលុយ10000នេះសម្រាប់ចិញ្ចឹមក្មួយទេបាទខ្ញុំទី1ដែលពេលដែលបានលុយ10000នេះមានប្អូនមួយទៀតថាទីអត់ចេះខ្ញុំជ្រាបអាយដាំនេះសិនបាទខ្ញុំមិនចង់ដឹងនឹងថាលុយនឹងយកទៅចាយទិញស្អីទេ10000នឹងវាមិនចិញ្ចឹមមនុស្សនឹងបានរហូតទេវាសំខាន់បងតើទំនួលខុសត្រូវជាមួយក្មួយស្រីនឹងទេខ្ញុំរហូតទៅដល់រៀបចំអនាគតទៅដល់វារៀនសូត្របានដែរឬក៏អត់ខ្ញុំចេះអាយដាំតែឥឡូវខ្ញុំចង់សួរប៉ុណ្្នឹងឯងបានអាយដាំបានប៉ុន្តែគាត់ថាលុយហ្នឹងខ្ញុំអត់បាន10000ទេដោយសារប្អូនត្រីគាត់ថាមិញនេះប្អូនត្រីគាត់ថាដែលនៅលីវដែលនៅលីវមិញនេះបាទគាត់បានជពាក់ធនាគារជពាក់ឯកជនច្រើនហើយគាត់បានមកសុំខ្ញុំថាពេលដែលបងលក់ដីនេះបងអត់បានឲ្យខ្ញុំទេអញ្ចឹងខ្ញុំសុំបង5000វិញដោយសារគាត់បានចាក់ដីឥឡូវខ្ញុំសួរសិនបងមានបានឲ្យទៅប្អូននោះទេឲ្យបាទអញ្ចឹងឯងត្រូវទទួលស្គាល់ថាលុយចំណាយតែបងនៅក្នុងដៃគាត់15000ទេតោះនេះបាទខ្ញុំសុំកាត់ផ្សាយអាដាមបន្តិចចង់និយាយចេះថាដីហ្នឹងបើគាត់ជាខ្ញុំគាត់ណារត់ដំណាក់ស្រ័យឲ្យក្មេងទេបានឥឡូវបងយល់លុយហ្នឹងដំបងដែលថាដោះស្រ័យគឺខ្ញុំដំបងដាក់ពាក្យប្តឹងនៅខាងឃុំដែរតែគាត់ប្តឹងធ្វើស្អីខ្ញុំអ្នកដោះស្រាយរឿងហ្នឹងដោះស្រាយឲ្យជនុះក្មេងនេះតាមពិតដីហ្នឹងពុកហីបាទដីហ្នឹងចេះទេតាំងពីខ្ញុំរៀបការហ្នឹងគាត់ថាដីហ្នឹងត្រូវចែកឲ្យខ្ញុំមួយក្រុមគ្រួសារហ្នឹងតែខ្ញុំអត់ចង់បានទេណាតែខ្ញុំគាត់ខ្ញុំមិនចង់បានទៅប្រឹងធ្វើអីដឹងដោះស្រាយឲ្យក្មួយនេះឲ្យក្មេងនេះវាបងប្រាប់ឥឡូវបងគាត់ណាដឹងឯងចរិតរឿងនេះបងដឹងបាទឥឡូវបងប្រុសឲ្យមកបងនេះប៉ុន្តែបងប្រុសហ៎គាត់បានតែឲ្យប្អូនមួយទៀតណាដែលលើកថាចាក់ដីចាក់អីទី5000គាត់ឲ្យតែ5000ហើយបាទតែបងប្រុសនៅរងថ្ងៃនេះតែ5000ទេ5000បាទហើយគាត់ត្រូវមានភាពទទួលខុសត្រូវជាមួយក្មេងទៀតបាទឥឡូវឯងចង់បានអីទៀតខ្ញុំក៏មានទទួលខុសត្រូវដូចគ្នាក៏តែប៉ុន្តែឥឡូវឯងចង់បានអីទៀតខ្ញុំអត់ចង់បានអីទេឲ្យតែឯអាដាមបញ្ជាក់ច្បាស់ថាលុយ5000ហ្នឹងឬក៏ប្រមាណសម្រាប់ក្មេងក្នុងច្បាស់ព្រោះកន្លងមកអត់ច្បាស់ទេខ្ញុំសួរអត់ច្បាស់ត្មងឥឡូវបានឥឡូវបងឥឡូវលុយដែលនៅ5000នេះបងអាចតម្កល់ទុកថាក្នុងការចិញ្ចឹមក្មួយតទៅទៀតទេតែកាលហ្នឹងខ្ញុំមួយបងតែខ្ញុំសួរមិនខ្មិចបងឆ្លងចាប់ទៅនិយាយបងក្រោយដោយសារលុយ5000ហ្នឹងខ្ញុំប្រងផ្ញើធនាគារបាទ AC ដាក់ថាអត់ផ្ញើបានទេដោយសារក្មេងនៅទូចអញ្ចឹងខ្ញុំទី1ខ្ញុំបានឲ្យដីខ្ញុំហ្នឹងមកកន្លែងដីមកកន្លែងមានល្អទៀតជាប់ផ្លូវជាប់បលាយទឹកឲ្យទៅណាឲ្យទៅប្អូនហ្នឹងហើយឲ្យទៅក្មួយដើម្បីចាក់ដីចាក់ដែលខ្ញុំចាក់ដីអស់ដែល200ឡានអស់1000ហ្នឹងឲ្យទៅកូនតូចដីមកបាទយក1000ហ្នឹងចាក់ដើម្បីទុកឲ្យក្មួយនេះទុកឲ្យក្មួយទៅ4000ឥឡូវបងស្ដាប់ខ្ញុំណាបាទបាទរឿងដែលដីហ្នឹងបងកំតនឲ្យទៅវាអីអត់ទាន់ឲ្យទេបងតម្កល់ទុកថាលុយដែលក្មួយដែលរបស់ក្មួយហ្នឹងគឺ5000បាទ5000នៅពេលដែលដីហ្នឹងឡើងថ្លៃលក់ដីហ្នឹងមកឲ្យតម្កល់5000ឲ្យទៅវាទៅបាទបាទឲ្យរំកុំឲ្យនេះប្អូនខាងនេះឬក៏បងខាងនេះមានការសង្ស័យថាលុយហ្នឹងយកទៅណាបាទបាទធ្វើម៉េចតម្កល់លុយ5000ឲ្យនៅទូលេខមូលទាំងសាច់លុយទាំងទូលេខបាទទាំងលេខទាំងលុយឲ្យនៅក្នុងដៃបាទបាទពេលណាដែលសមាជិកគ្រួសារទាំងអស់សួរថាលុយនឹងគឺមានលុយមាននៅដល់បាទហើយពេលដែលក្មួយស្រីវាត្រូវការវាចង់បានរបៀបម៉េចមានការពិភាក្សាគ្នាឲ្យផ្ដាល់ឲ្យគេចុះតែប៉ុណ្ណឹងខ្ញុំសូមបងនិយាយប៉ុណ្្នឹងឯងយល់ថាម៉េចបាទខ្ញុំទទួលយកតាមការរបស់សាអញ្ចឹងប៉ុណ្្នឹងបានបងប្អូនខ្ញុំក៏អត់មានអីទេឥឡូវគាត់នឹងខ្ញុំនិយាយប៉ុណ្្នឹងឯងហើយបងកុំទាន់មានចិត្តថាចែកដីចែកឃ្លីអីយកទៅចាក់លុយហ្នឹងគឺបងយកទៅប្រើអីប្រើទៅបាទបាទយកទៅប្រើចោះបាទប៉ុន្តែកុំឲ្យបាត់លុយគេអត់បាត់ទេឯដំតែប៉ុណ្្នឹងបាទខ្ញុំចាំតែមិនដល់ប៉ុណ្្នឹងគេឲ្យបាត់ខ្ញុំចង់ផ្ដាល់ជាយុបល់ចេះមួយខ្ញុំចង់ថាដីនៅលុយ5000ហ្នឹងទិញជាដីមកកន្លែងទៅសម្រាប់ក្មេងពួកក្មេងត្រូវការធំអីត្រូវការដល់ពេលវាពេញអាយុទៅវាដីក៏អាចឡើងថ្លៃបើទុកលុយ5000អញ្ចឹងទៅវាអាយុ8-10លុយដល់5000ដែរអញ្ចឹងដូចថាវា
គឺថាជាជាពេលវេលាពេលអញ្ចឹងខ្ញុំចង់ឲ្យបងជាម្ចាស់លុយជាអ្នកផ្ដល់ឲ្យធ្វើការសម្រេចថាតើឥឡូវដីហ្នឹងឥឡូវលុយហ្នឹងតែត្រូវតែឲ្យក្មួយមិនអញ្ចឹងបងតើលុយហ្នឹងត្រូវប្រើប្រាស់ឲ្យវាដោះកូនដោះចៅឬក៏សាបព្រោះរបៀបម៉េចអានេះនិយាយទៅខ្ញុំមិនហ៊ានអត្តណោលុយខ្ញុំមែនប៉ុន្តែសំខាន់លើបងប្អូនចេះស្រុកគ្រួសារគ្នាត្រូវបាទបាទតែប៉ុណ្ណឹងទេត្រូវហើយបងទៅមានអីទៀតមានតែប៉ុណ្ណឹងទេខ្ញុំហ៎ឥឡូវឯងមានគំនិតអានេះមិនមែននៅក្នុងពាក្យបណ្ដឹងទេណាបាទបាទគឺគំនិតយោបល់បាទបាទជូនយោបល់ទៅបងទៅខ្ញុំជូនហើយបើសិនជាបងកថាឥឡូវមិនបាច់ទេដីមិនបាច់ទិញទេដីខ្ញុំមានប៉ុណ្ណេះកាត់យកទៅខ្ញុំលក់ឲ្យវា 5,000 អាហ្នឹងបងឯងយកលុយហ្នឹងមកប្រើឲ្យដីទឹកខ្មួយទៅខ្ញុំបានគិតចឹងប៉ុន្តែក៏អប្រមអឺចាខ្ញុំសុំកាត់ផ្សារទីចឹងដីហ្នឹងទិញតទៅរើសកន្លែងផងដីហ្នឹងដីនិយាយទៅខ្មោចម៉ែវាអីវាឲ្យដីជាប់ទឹកដីជាប់អូអត់ទេដីគេនៅមកកន្លែងទីគាត់អត់បានប្រាប់អ្វីដល់ខ្ញុំបញ្យល់តែអារម្មណ៍គាត់ឯងមានគណិតមិនតលាញបាទឯងមានគណិតមិនតលាញអត់ទេខ្ញុំចង់បានតែច្បាស់លាស់មួយឲ្យកន្លងមកឥឡូវបងនិយាយប៉ុណ្្នឹងច្បាស់លាស់ហើយបាទខ្ញុំទទួលចុះបានអត់តែច្បាស់លាស់តែអត់ច្បាស់លាស់ខ្ញុំពិបាកទទួលអាមិនច្បាស់លាស់ហ្មងបើគេគ្មានប្រពៃធធម៌មួយកូនឯងគេយកកូនឯងមកចាប់បាទបាទវាមានអីច្បាស់លាស់ជាងគេយកកូនឯងមកចាប់ខ្ញុំមានដល់ប៉ុណ្ណេះទៀតថាបើសិនតែបងឯងអត់ខ្ញុំយល់ខ្ញុំថាសុំបងបងអាចឲ្យ4-500ទៀតហើយបើសិនជាឯងអត់ទេឯងថាឥឡូវបងឲ្យលុយលុយកូនខ្ញុំពិភាក្សាក្នុងគ្រួសារហ្នឹងតែលុយលុយកលទ្រព្យចឹងខ្ញុំអត់យកលិខិតចៃទៅចៃ1,000អត់ទេខ្ញុំអត់1,000ចឹងមិនចឹងបងអត់ប៉ះពាល់ហើយខ្ញុំអត់ទេបើសិនគីឡូមានកណិតចឹងណាគឺចឹងទៅអត់ចឹងទេខ្ញុំហើយបើមិនចឹងទេឲ្យអ៊ំអ៊ំគេចាត់ចែងទៅឥឡូវបងមើលតើឥឡូវដីណាដែលតំណងចឹងបងពិគ្រោះគ្នាទៅដីហ្នឹងវាសំរុំហើយខ្ញុំក៏អានេះជាទស្សនៈបងឯណាបងដឹងថាបងហ៊ួនណាបាទបងហ៊ួនបងហ៊ួនក៏គាត់មានមនោសញ្ចេតនាជ្រៅដែលគាត់យកក្មួយទៅចឹងបាទបាទខ្ញុំយល់ចុះបើខ្ញុំអាចអញ្ចឹងគុណគាត់នេះវាមានតម្លៃលើស5,000នឹងច្រើនគាត់ផងណាបើខ្ញុំអាចផ្ដល់ជាយោបល់ចេះវិញបានខ្ញុំមានដីមួយកន្លែងតម្លៃលើសពី5,000ខ្ញុំអាចឲ្យហើយខ្ញុំអាចកាន់កាប់លុយនឹងបានអត់ឧទាហរណ៍ខ្ញុំនិយាយចឹងវិញអញ្ចឹងបាទដីហ្នឹងដីខ្ញុំហ្នឹងបើសិនជាខ្ញុំទុកចែកឲ្យពេលដូចគ្នាតម្លៃលើសពី5,000អញ្ចឹងខ្ញុំអាចកាន់កាប់លុយនឹងបានអត់អញ្ចឹងឯងចង់ចែកដីហ្នឹងទៅឲ្យកូនឯងទៅហើយយកលុយនឹងទៅប្រើហើយយកលុយនឹងវិញបាទអាពិភាក្សាគ្នាទៅមិនអញ្ចឹងបងតើគួរអញ្ចឹងឬក៏មិនគួរអញ្ចឹងបាទឬក៏ក្នុងកលៈទេសៈហ្នឹងបងគាត់មានស្ថានភាពជីវភាពដែលគាត់មានការទទួលគាត់ត្រូវជាមួយនឹងក្មេងគាត់ត្រូវការប្រើប្រាស់លុយនឹងជាដើម្បីជាប្រាក់ចំណូលផ្សេងផ្សេងអាហ្នឹងគាត់ទៅគួរយកយល់ឲ្យគាត់សិនដែរប៉ុន្តែសំខាន់ទឹកលុយគឺកុំឲ្យបាត់មែនទេបងអាហ្នឹងឬមាននៅកន្លែងហ្នឹងពេលខ្លះយើងមិនអាចរុញឲ្យគ្នាយើងទល់ជាងម្ខាងម្ខាងអត់បានទេបាទបាទបេះដូងត្រូវបើកឲ្យទលាយតន់បាទឥឡូវបងគិតចឹងឯងយល់ថាម៉េចខ្ញុំទទួលយកតើបើទទួលយកបានចប់ឯងដល់សុំមួយទៀតតែខ្ញុំកូនរៀននៅខាងខ្ញុំនេះគាត់សុំយកតលេងឥឡូវក៏អត់ឲ្យឥឡូវគ្នាបើតោះនេះទី2គ្នាអត់បានរៀនឯដល់ឥឡូវប៉ុន្តែបងសួរឯងឥឡូវឯងរងថ្ងៃមានប្រពន្ធឯនៅមានហើយខ្ញុំមានមួយទៀតកូនមួយហើយកូនមួយទៀតហើយប៉ុន្តែបងចង់សួរឯងថាឯងយកក្មួយស្រីទៅនេះដើម្បីអនាគតវាឬក៏ដើម្បីឈ្នះចាញ់នៅក្នុងខ្ញុំយកដើម្បីអនាគតគ្មានណាឆ្លងកូនខ្ញុំជាងខ្ញុំទេបើសិនជាក្នុងចំណែកហ្នឹងដែលឪពុកម្ដាយគេយកទៅបងឲ្យទៅចោះអត់ទេចុះប៉ុន្តែបងក៏ត្រូវក្នុងនាមជាឪពុកធំនៅក្នុងតកូលនឹងត្រូវតាមដានពីព្រោះបងប្អូននេះសាច់ថ្លៃសាច់ថ្លៃប្រពន្ធគេគឺបងស្រីបងបាទបាទបាទអញ្ចឹងបងត្រូវតាមដានមើលក្មួយរបស់បងបាទតើគេយកទៅនឹងក្នុងស្ថានភាពក្មួយរបស់បងតើគេទទួលត្រូវប៉ុណ្ណាបាទអានឹងត្រូវមើលទាំងអស់គ្នាបាទបើឯងយកទៅមិនយកចិត្តទុកដាក់ជាមួយក្មួយស្រីគេគឺជាក្របពូជរបស់ក្នុងតកូលគេមួយដែរឯងយកទៅដាំមិនបានល្អគេមិនព្រមមិនអញ្ចឹងខ្ញុំនិយាយយ៉ាងត្រូវខុសបងអានឹងមានរឿងអញ្ចឹងបាទមិនមែនដោយសារតែលុយ5,000ឯងយកទៅហើយវាមានបញ្ហាផ្សេងផ្សេងអត់បានខាត់បាទកន្លងមកដល់តែគិតទេបងចំណុចហ្នឹងយើងនិយាយអស់ពួកគ្រួសារយើងត្រូវនិយាយអស់បើលុបមិនដល់បាតអត់ដឹងថាជំរឿនណាទេអាហ្នឹងត្រូវនិយាយអស់អាហ្នឹងវារឿងវាអញ្ចឹងឥឡូវឯងក៏ត្រូវគិតខ្លួនឯងដែរបាទតើឯងមានប្រពន្ធហើយឯងឆ្លាញ់វាទេប្រពន្ធវាប្រពន្ធប្អូនក្រោយឆ្លាញ់ក្មួយទេនិយាយទៅឬក៏ឪពុកធំបារាយធំនៅខាងនេះឆ្លាញ់ជាងឯងត្រូវថ្លឹងបាទខ្ញុំបើខ្ញុំនិយាយឡើងហ្នឹងវាខ្ញុំដូចពិបាកចង់និយាយថាអត់ចង់ហែកគេកន្លែងខ្លះព្រោះអីគេកុំហែកគេដាក់រូតហើយហែកចង់និយាយថារូតឲ្យជាប់ចំពោះវាគ្មានណាស្រឡាញ់ជាងខ្ញុំទេទោះបីនៅជាមួយអ៊ំខ្ញុំនិយាយបន្តិចទេលើកបន្តិចស្វែកមើលចេះសរព្រឹកសត្វពងចាស់ឲ្យស្គាល់ខ្ញុំពិបាកទោះកន្លែងហ្នឹងខ្ញុំសុកចិត្តយកមកកន្លែងនេះខ្ញុំហូបចុកអីថែទាំបានណាអស់ចិត្តចឹងណាឥឡូវបងក៏គិតទេណាអញ្ចឹងខ្ញុំគិតថាជាសិទ្ធិរបស់បងក្នុងនាមជាឪពុកបាទបងអាចយកទៅគ្រប់គ្រងបានអាចសុំពីឪពុកធំម្ដាយធំស្វែងទៅប្អូនមានគ្រួសារថ្មីចាក់ចេញពីតកូលនឹងក៏ពីអតីតកាលរបស់ប្អូនក៏ឋិតនៅក្នុងសមាជិកតកូលនឹងដែរបាទអញ្ចឹងអាចនិយាយមួយអ៊ំអ៊ំគេទៅសុំទៅលេងទៅណាហើយបើនៅក្នុងស្ថានភាពណាមួយប្អូនយល់ថា
វាមិនអាចទទួលយកបានឲ្យបងប្អូនមកនៅមួយពុកធំម្ដាយធំគេវិញមកបន្តិចទៅវាធំហើយមិនចឹងបាទតែប៉ុណ្្នឹងទៅហើយនៅក្នុងគ្រួសារហ្នឹងគាត់ទទួលស្គាល់ថាលុយដែលបន្សល់ទុកជាគេរបស់ប្រពន្ធប្អូននៅឪពុកធំម្ដាយធំ 5,000 តែប៉ុណ្្នឹងចប់ហើយមានទៀតបងបាទហើយដល់តើរឿងអីដែលយើងត្រូវដោះស្រាយទៀតវាអត់មានអីតែប៉ុណ្្នឹងឥឡូវឯងចង់សនុំពោបងយ៉ាងម៉េចខ្ញុំអត់មានអីសនុំពោទៀតទេឥឡូវបងនិយាយប៉ុណ្្នឹងទទួលយកបានទេបាទអាបានមានអីទៀតដូចអត់មានរឿងអីផងចប់បាទហើយលោកយាយលោកតាឯកភាពអត់បងទទួលយកបានទេបានហើយដល់ធ្វើកំណត់ហេតុមួយទៅបាទបាទធ្វើកំណត់ហេតុមួយទទួលស្គាល់ថាដោះស្រាយថ្ងៃនេះបាទបងដែលក្នុងនាមជាឪពុកធំទទួលស្គាល់ថាក្មួយរបស់បងមានប្រាក់ $5,000 ដុល្លារដែលទទួលពីឪពុកធំទី1បាទបងបាទទុកឲ្យប៉ុណ្្នឹងហើយឯងទុកក្រដាស់នឹងមួយទៅបាទបាទតែប៉ុណ្្នឹងចប់បាទណាបងណាបាទបានចឹងតោះសុំបន្តិចមកមានផ្សាយបងគោលការណ៍ខ្ញុំដែលខ្ញុំឲ្យលុយ 10,000 ហ្នឹងបកគលខ្ញុំចង់ឲ្យតម្កល់ធនាគារទាំងអស់ពីមកដើម្បីបានការឲ្យអញ្ចឹមក្មួយនេះកើនទៅទៀតបាទបាទដល់តែពេលឯកភាពនេះនឹងត្រូវទៅគេមានអានោះគេទៀមទាអញ្ចឹងទៅគឺគេដោះស្រាយបាត់ទៅនេះប៉ុន្តែនៅពេលដែលយើងឲ្យហ្នឹងយើងបានឯកភាពគ្នាដែរតើឲ្យខ្ញុំក៏ឲ្យ 10,000 នោះខ្ញុំឯកភាពពីអាធរឲ្យអស់ហើយខ្ញុំអត់ដឹងថាអាធរឲ្យឯកភាពហើយតែឥឡូវអញ្ចេះចោះបងខ្ញុំគិតថានៅក្នុងគ្រួសារយើងអ្នកណាដែលអត់លុយនឹងចាយនឹងក្នុងវងគ្រួសារយើងតើហើយបាទអូសាច់ឈាមរបស់យើងទៅបាទឥឡូវអញ្ចេះគាត់ខ្ញុំប្រាប់ទេណាលុយនឹងវាមិនមែនឃ្លាតចេញពីក្នុងតកូលនៃគ្រួសារយើងទេអញ្ចឹងអ្នកណាយកទៅចាយក៏ជាបំរើឲ្យផលប្រយោជន៍នៅសុភមង្គលគ្រួសារយើងដែរណាអញ្ចឹងទៅណាបងណាប៉ុន្តែឥឡូវដើម្បីជំរះមន្ទិលនេះបើសិនជាមានការពាក់ព័ន្ធនេះថ្ងៃនេះអាជ្ញាធរមកជាមួយតន់ហួនបងធ្វើកំណត់ហេតុទៅជាមួយនឹងបងអូនប្រុសនេះទៅទាំងអស់គ្នាទៅធ្វើកំណត់ហេតុឲ្យមួយតកល់ទុកទៅប្រាប់ថាថវិកា 5,000 ដែលឪពុកធំទី1បងទី1ហ្នឹងបងទី1បាទបងទី1បានផ្ដល់មកឲ្យបងទី2 5,000សម្រាប់ឲ្យទៅប្អូនស្រីដែលអនិច្ចធម៌តម្កល់លុយ 5,000 នេះទុកមកឲ្យក្មួយបាទត្រូវជាកូនណាអញ្ចឹងបងទទួលស្គាល់ប៉ុណ្្នឹងទៅហើយនៅពេលដែលក្មួយនឹងវាធំវាដឹងថាទ្រពវាវាមិនមានដីមានធ្លីមែនតែវាមានលុយ 5,000 នៅអោបបាទប៉ុណ្ណឹងណោះបាទណាចប់នេះទេបានទូយកបាននៅបានទូយកបានអាផ្ទះដៃមួយមកអញ្ចឹងកុំឲ្យហេវ